អូអូនមិនសមមិញណាដឹងម្នាក់ស្រីណាទេទេមកច្រឡំលេខមកបងហេតុទេថាម៉េចទេមកបងសួរថាហ្ឡូបងបងឯងឈ្មោះសាមែនបងប្រាប់វិញថាមែនទេខ្ញុំឈ្មោះសាតាហើយនិយាយច្រើនណាបបួរបងទៅម្ពិញបបួរអីណាខាងទៅចាំខ្ញុំទិញឡានទិញអីឲ្យជិះហើយមានកៅអៅស្អាតបាតទូសាប់ល្អល្អហេស្រីអូយអូយស្រីអីក៏ដឹងណាហើយហើយឆ្លៅអូខេបើគេអត់បងថាចាំគិតមើលសិនហាគិតមើលសិនអូជួយញ៉ានេះគិតមើលសិនមែនសួរគិតមើលសិនមែនអត់ឆ្លៅទេគឺនិយាយមួយគេថាគិតមើលសិនចឹងហ្មងអ្ហាអាមនុស្សអត់ដែលស្គាល់គ្នាហ្នឹងបងមិនដឹងចេះឆ្លៅសិនតែតែម៉េចតែតែម៉េចនិយាយបែរធំតែតែម៉េចនិយាយបែរធំបងនិយាយលេងតើអញ្ចឹងក៏ខឹងដែរមិនខឹងទេតែគ្រាន់ថាមូម៉ៅស្អប់មនុស្សអីច្រឹកចឹងមនុស្សស្រីមិនខឹងខាងព្រោះគេខឹងខាងស្រីនេះតែខឹងគេអីបងមិនដែរស្គាល់មុខគ្នាវងហើយអាណាបងទៅភ្លើចេះទៅតាមគេមិនតើទៅខ្ញុំទៅខ្ញុំខ្វល់ដែរអញ្ចឹងបានថាណែអត់ស្លាញ់បងនេះមែនទេតើបើមិនអញជាប់កអូនបងសួរណែតាមផងណាអូនណែស្លាញ់បងបានភាគរយបើនិយាយភាគតាមត្រង់កុំខឹងចង់ដឹងជិះពីចិត្តមែនបងសួរពីចិត្តហ្នឹងឯងបើនិយាយភាគតាមត្រង់ជិះពីចិត្តទៅណា30អេមើលធ្វើចរិតដឹកស្ដាយគេនិយាយថា30គេទុកមកបើបើ70គេឲ្យយើងឲ្យថៃហ្នឹងងល់ដូចស្រីអញ្ចឹងខំតែភ័យអាចទៅវាយស្លាញ់ខ្ញុំអាភិរយ200ហាស្អីគេមកភិរយសួរនិយាយច្បាស់មកភិរយមកភិរយ100ភិរយកុំលេងសើញញ៉ៃថាចូលចិត្តទៅណាបងនិយាយលេងសោះណាលេងគេបានដល់ពេលគេលេងវិញខឹងបានខឹងហើយអូនណាម៉ែបងប្រាប់ថាពេលចូលស្រូវហើយគាត់គិតគូរណៃហ្នឹងបងឯងមែនម៉ែមានមាត់ល្អហ្នឹងព្រោះមិនចង់ឲ្យម៉ែនឹងពុកគាត់និយាយថាបងស្រឡាញ់ខ្ញុំលេងសោតអត់ប្រយោជន៍ហ្នឹងទៅបងម៉ែបងមកពុកបងមកណៃព្រមអត់ចុះហេតុគេតែគេព្រមអត់បងសួរណៃណាបងអត់ដឹងមិនសួរណៃបើគេរងឲ្យរងចាំតែម៉ែអញ្ចឹងឲ្យតែប្រកាសបងអាសើសែខ្ញុំអត់មានស្គាល់អីណាចាំមិនសើសែម៉ែអញ្ចឹងបងគិតចឹងដែរខ្ញុំថាមកពីស្រូវបងឯងខ្វះការថែទាំឯងបាននិយាយពីការថែទាំវិញណាគ្មាននរណាជាងគ្រួសារបងឯងដកតាំងពីស្មៅដាក់តាំងពីទឹកនេះក៏អត់បងអត់យល់នេះស្កអត់ហើយចាំបើថែមកមកឯងមិនក៏នៅតែស្កហាបើតាមមកស្មៅណាមកពីដីស្រែបងខ្ពស់ជាងដីស្រែណែងហ្នឹងអញ្ចឹងបើស្រែបងស្កទឹកបាញ់ហូរចូលស្រែខ្ញុំ
ហ្នឹងហើយចាំបានន័យថាខ្ញុំរងចាំទឹកតែបងហើយចឹងចឹងក៏ចឹងតាប៉ាត់ហើយតែបើទឹកស្រែបងណាហូរទៅទឹកស្រែអូនឯងណាអូនឯងគួរតែទប់វាឲ្យគង់វងផងទប់ទឹកហ្នឹងហ៎ហ្នឹងហើយអូយបងឯងនិយាយអញ្ចឹងទឹកហ៎មិនទប់ស្រួលទេណាចុះបងអូនឯងព្យាយាមទប់ទៅវាមិនម៉េចឡូអឺអាយរត់ហ្នឹងហើយអាយមានការចង់និយាយពួកម៉ែបន្តិចពួកម៉ែចង់ស៊ីក្ដាមសែក្ដាមសែគ្រាន់តែលាងតិចលាងទឹកបន្តិចទៅគឺវាលាស់ដីចេញអស់ហើយទៅនាងទៅនាងម៉ាក់អែមបើពូម៉ែឯងយល់ព្រមជិះមកពូម៉ែមកឯងចាំទេណែបើថាឆ្ងាញ់ណាពូម៉ែស៊ីតទៀតបើថាមិនឆ្ងាញ់ទេក៏វត្តវាចោលទៅរកថ្មីថែមណាណែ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 ណោះអាយចាំទៅភូមិម៉ែណាងាកមុខទីមើលអញឆ្ងល់ដែរហីដល់ទូទៅអីទេដល់ទូទៅអីហីបើមិនអត់ធុកមិនគេជឿបងនេះទៅចូលអញមែនតើណាហីហើយគិតចូលមិនចូលល្មិចសំខាន់ធូបហ្នឹងឯណាចូលតែយើងអត់ដុតគេថាយើងបោកគេហ្នឹងឯងតែចូលភូសភ្លាមមកស្រាប់តែដល់ហើយស្រាប់មិនបើកឡានទៅទៅផ្ទះស្រាប់តែទៅឯណានោះបោយប៉ែតណានោះងាប់អញបណ្ដោយនោះណែផលគេផលឲ្យវាសំបើត្រូវតែមានធូបមានទៀនមានអីហ្នឹងឯងបើគេមើលមកថាជើងវិញមែនតែងអញឆ្ងល់ដែរបងហីបងអូយអូយចុះឯណាអ្នកទាញអ្នកមើលអ្នកអីមកមើលពីណាគេគេមកដល់ឥឡូវហើយខ្ញុំប្រាប់គេហើយឥឡូវបងឯងចាំស្ដាប់អូនជ្រៃមើលមើលមើលមិនឥឡូវអាកូនផងនឹងឈ្មោះអាសាលអាសាលឈ្មោះស្ដាប់ឲ្យបានណាស្ដាប់បានហើយបងឯងស្ដាប់អូនពេលដែលនិយាយអីក៏ដោយឲ្យធំមិនកុំឲ្យបានអាសាលហ្នឹងឲ្យតែឈ្មោះអាសាលហ្នឹងថាស្អីថាទៅស្រាប់តែលើបងឯងនិយាយអញ្ចឹងធ្វើមិនថាឆាំងហ្មងគឺដាច់ខាត់ហុចមានកូនស្រីឈ្មោះអីកូនស្រីនឹងឈ្មោះពីក្ដាមហើយសោឈ្មោះអីមកគេទៅក្ដាមហើយស្អាតអត់ណែហើយមិនទៅពាក់ពាន់រឿងស្អាតអូយបែកនេះហូចក្មេងក្មេងក្មេងនេះអាយុគេប្រហែល21 22អូណែគាត់ប៉ុណ្្នឹងធ្វើអូធ្វើធ្វើដូចកោ3ជាន់ណាមានស្ដាប់ទៅវាមិញវាខន់នេះនិយាយដល់អារឿងឯនេះតែនិយាយរឿងគាត់អាយុ21ហ្នឹងវាថៃហើយអញដូចរៀបរៀបណែរៀបរៀបរៀបដូចដូចចង់ចូលមែនតើដូចព្រឹងសបខ្ញាក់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 ចូលមែនតើវាមិនចូលទេចូលមែនតើអញស៊ីខ្ទេចហ្មងខ្ញុំកុំអោយតែយើងឃុំរងអាឯងជៀងព្រីក្បាល8ព្រីចូលមែនហើយតើឥឡូវចាំគេមកគឺចឹងមកហេ
អើហើយអត់ជួអត់ជួអាសាហ្នឹងឯងបងឯងបងឯងធ្វើមិននិយាយឲ្យតែឈ្មោះអាសាឧទាហរណ៍ខាងម្ដាយនឹងនិយាយថាអូលោកគ្រូឧទាហរណ៍ណាលោកគ្រូហើយតើកូនខ្ញុំមានក្ដាមនឹងអាសាហ្នឹងតើបានគ្នាអត់អេបងឯងនិយាយអូទៅទៅអញធ្វើឲ្យថាឈ្មោះយ៉ាងងាយអាហ្នឹងអញធ្វើអីធ្វើអញខេអញតែមើលអញធ្វើឲ្យខ្លាំងហ្មងនិយាយធ្វើឲ្យសមណាក៏ខ្លួនមួយនេះគេប៉ិហ្នឹងស្រែមានតែលួងច្រងណាបងហើយមើលស៊ូមើលមើលណែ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 ម្ដាយម្ដាយក្ដាមឈ្មោះស្អីពុយវត្តយវត្តហឹមវិញណែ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 អូអើមែនអើអើឈ្មោះអីអើអើឈ្មោះតាស្មៃស្មៃតាស្មៃស្មៃណែមុខវែងវែងហើយដូចពួកមកខ្ញុំហ្នឹងប្រមាត់ដូចបងឯងហ្នឹងអាស្មៃហ្នឹងហ្នឹងឯងគ្រប់បងស្មៃអើមីអើមីក្ដាមហ្នឹងអូយតាប៉ិនេះល្អគួរខោដាញ់ហ្នឹងមកអុយហើយទៅណាកើតអីអីកើតមិនគួរខោអញអីគួរខោមកឯងអឺអាស្មាញមុខដូចណែច្រឡំមកឈ្ងោញនេះមុខស្រួយណាអឺមុខស្រួយទៅកដៅអានេះតិចអញច្រឡំនេះស្មាញមីគីឡូមានឈ្មោះច្រើនតែអេស្មាញហ្នឹងឯងមានអារាមនេះទេអាស្មាញមានវាពោះហ្នឹងអឺវាពោះហ្នឹងអូអូយណែអូយធ្វើម៉េចចឹងអើយអញហេបើបើម៉ាំងត្រីអើមលើត្រីអាំងចំម៉ាច់ហ្នឹងហ្មងអូយអូយហើយបងឯងកុំភ័យមើលចំចំហ្មងចំហ្មងអូយមិនភ័យទេខ្ញុំឲ្យតែខាងគាត់មកតែប្រពន្ធទេគាត់មិនយកមកទេអើធូរបន្តិចគាត់ឲ្យវាមកតែមកមកបួយបានទេគ្រូខោហ្មងកុំធ្វើអញញញចេះតែអញញញគេលេងជឿណាគ្រូនឹងនិយាយម៉ាំងម៉ាំងឲ្យមុខបងឯងឲ្យងំបើមិនចឹងគេដាក់លុយបងឯងជាងអត់សូវដាក់ទេដាក់លុយមុខងំងំទៅគេដាក់លុយខ្លាំងហើយងំមើលគេញូងអីហើយបែរជាលើដល់នេះហើយគ្រូរិះសាងចឹងហីបើយើងទៅមកវិញមើលឈលមកប៉ុណ្ណឹងហើយទៅគេងំបានមិនស្រួលទេណាណែបងឯងនៅនឹងសិនណាខ្ញុំទៅមើលផ្លូវគេមកនៅទៅមើលអស់មកមិនឲ្យមកចាំមើលអីហើយក៏បកកាច់យកអីក៏លហន់ម៉េះខ្ញុំឆ្ងល់មិញឯងហើយលេងសើចសប្បាយមែននេះលេងសើចស្អីខ្ញុំមកខំចាំមិញឯងប្រហែលខែឥឡូវនេះហើយមិនឥឡូវម្ដងមែនតើណាអត់មានកលិចកលុចទេណាហឺអញឆ្ងល់ដែរនេះស្មានតែអញនឹងមិនចង់អីអញចង់ជាងមិញឯងទៀតណាឃើញខំដើរប្រញាប់ប្រញាល់ខ្លាចមានមើលខ້ອຍខ្លះអាណាគេតាមដានមកមិនងាប់ទេរឿងហ្នឹងអីខ្ញុំមកប្របាក់ណាត់គ្រូណាមីងខ្ញុំមិននិយាយលេងណាណាត់ងំបានម្ដងមកប្របាក់ណាដល់ពេលវគ្គនេះណាឥឡូវគេនឹងចាំហើយអត់មានរឿងកលិចកលុចបានហើយខ្ញុំប្រាប់ហើយអឺស្មៅតាញ់ហ្នឹងទៅនិយាយហ្នឹងវាសនុកខ្លាំងណាស់ហើយក៏យ៉ាប់ដូចគ្នាដែរគ្រូសាលបងស្មាញ់ហ្នឹងម៉ែមីក្ដាមហ្នឹងក៏រឹងដែរវាមិនងាយជួយយើងនិយាយណាអីហើយមីងឯងផ្សេងឯងខ្ញុំណាស់ទៅនិយាយជាមួយគ្រូហើយខ្ញុំប្របាក់បញ្ចុះបញ្ចោគេឲ្យគេមកណាកាងឯងគេមកកកោឲ្យពេលវេលាគេលុយមានប្រាក់មីងឯងយល់ទេឥឡូវវគ្គហ្នឹងអត់មានរឿងកលិចកលុចបានទេមិញឯងត្រូវតែទៅមកដាក់ពជាសិតតែ
ឯងនឹងបាក់គេនឹងអត់ប្របាក់ដល់បញ្ចុះបញ្ចោមនុស្សស្មាស្រួលណាស់ហើយហើយជិះវិញឯងណាត់ខ្ញុំធ្វើអីខ្ញុំសួរណាត់នឹងស្មាតាវាបានសម្រេចក៏ប៉ុន្តែពេលនេះនេះដងក្រោយនេះអញទៅនិយាយជាមួយម៉ែមក្តាមស្រាប់បញ្ចុះបញ្ចោបញ្ចុះបញ្ចោឥឡូវព្រមឲ្យទាំងក្តាមទាំងអីគេព្រមមកឲ្យតើមើលខ្ញុំនឹងស្រួលណាស់អញ្ចឹងមកបញ្ចុះបញ្ចោគេមកបានណាអូមើលនិយាយស្មាអញដឹងអីហើយគ្រូនឹងក្រែងសងសាមួយនឹងឯងមិញឯងក៏មិនយាយខ្ញុំមាត់ធ្វើអីខ្លះគេលឺដល់គេនេះអូខ្លាំងស្រែកទៀតទៅខ្ញុំនិយាយតិចតិចក៏មិនយាយមាត់ដល់ឡើយមកយើងទៅលឿននេះអត់ទេអត់ទេអត់ទេអញចាំមើលផ្លូវម៉ែមក្តាមហំក្តាមមកឥឡូវនេះហើយហើយចាំហៅមកធ្វើអីហើយបំហៅគេមកឲ្យគេស្ដាប់ដឹងទាំងអស់គ្នាទេម៉េចល្ងងម៉េះអេភ្លឺណាស់នៅក្បែរគ្រូយូយូត្រូវស្នែគេបានឡប់ចឹងណែណែគ្រូនឹងប្រកែអត់ឈុតអត់ណាឈុតស្អីឲ្យថានេះលុយអារឿងមិញឯងល្អមើលអារឿងមិញឯងប្រាប់ខ្ញុំពីថ្ងៃមុនហ្នឹងខ្ញុំប្រាប់គាត់អស់ហលីងហើយឲ្យតែមិញឯងដាក់លុយយោច្រើនទៅគាត់ថាតាមនឹងមិញឯងហើយតាមមិញឯងហើយតែគេគ្រូគ្រូនឹងតាមអញមែនតាមឯងមែនតាមឯងទេតាមលុយហេមើលវានិយាយនិយាយគ្នាបាត់ម៉ាន់ដងឲ្យថាឲ្យតែលុយក្រាស់នឹងតែខាងលុយក្រាស់ហ្នឹងហើយបាក់ចិត្តគ្នាដល់ហ៎មកតាមមកឲ្យនោះនឹងមកតែម៉េចតង្កូនមកអីណាអូដល់តាមហ្នឹងហើយដល់លឿនទៅមកព្រមមានចាអីចឹងមកណាអត់ទៅតាមហ្នឹងឥឡូវតែគួរងាយងាយព្រោះណាមកដល់ហូមធំយេបាយតែຕົកចោលផងហែងជាហៅទៅណាលោកអើតាអញមកមានតាឲ្យដល់លឿនមកដល់អត់ទាន់តាអញមកមានទាន់អីនេះអេដល់ឲ្យខ្លាំងផងមកសួរមិនក៏មិនឆ្លើយម៉ែនាំទៅណាតាមកគង់តែដឹងតែគង់តែអញឲ្យដឹងឲ្យដល់មកតាមអញនោះឃើញគេញ៉ាំទៀតសួរចាមិញមៀបសួរទៀតតែក្បែរគ្នាចាំមកយើងនិយាយកំលាប់តែអញ្ចឹងតាហ្នឹងក្តាមហ៎មិនក្តាមទេងក់ក្តាមនេះម៉ែក្តាមដឹងអត់អូយបើសិនអានេះក្តាមវិញចប់ហ្មងលេងញ័យហ្នឹងឈប់ញ័យណែណែណែជីវិតអាយុណឹងណឹងគ្រូប៉ាកែស័ក្តិសិទ្ធណាស់ណាអូយតែថាមិនគឺអញ្ចឹងហើយអញ្ចឹងបានតែខ្ញុំនាំយាយឯងពីរនាក់ណែណែក្តាមឲ្យវាមកជួបផ្ទាល់ឲ្យបានដឹងឮហ្នឹងតែជាថាខ្ញុំនេះមិនមែនញ័យកុហកទេគឺពិតទៀងត្រង់ណាស់ណាណែខ្ញុំអត់ចង់បានអីតែធ្វើអញ្ចឹងរងឯងទឹកឲ្យយាយឯងមកមើលហ្នឹងអត់ចង់បានអីចង់ឃើញគ្រួសារយាយឯងនឹងមានសេចក្តីសុខមើលមកណែមើលដៃតិចមើលមីងជួយប្រាប់ផងគ្រូនៅលើអូយមើលស្អីមែនគ្រូទេគ្រូនៅលើណាអេស្ប៉េនេះនេះអេស្ប៉េគេថាមិញថានេះមើលគាត់គ្រូប្រកែណាណឹងហើយជាអង្គរៈគ្រូអញ្ចឹងឯងខ្ញុំចង់និយាយប្រាប់ថាប្រកែណាគ្រូរបស់គេហ្នឹងអញ្ចឹងឯងស្មានតែគ្រូហ្នឹងបានតែខំឲ្យមើលបាត់ដៃហ្នឹងណាអញ្ចឹងបានខ្ញុំប្រាប់ថាមែនយ៉ាងណាគ្រូនៅលើអូអញ្ចឹងតោះមីងកុំឲ្យខាតពេលអើមែនហ្នឹងនៅជាឯងអីយូរមកចូលមកហេមកចូលតាមគេតោះយោយោណាម៉ែអូចាកលីបងភូមិឆ្នាំនេះមានអ្វីដែលប្លែកទេឆ្នាំមុនមកបានជួបមីមីទេឆ្នាំនេះមកចង់សុំស្នេហ៍សកម្មមីមីប្រណីមករកសុំស្នេហ៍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 
ថាបែកគឺបែកហ្មងហើយថាជួបគឺជួបហ្មងចាខ្ញុំជឿណា